សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីកំរខឃើញណាស់ថាកែហាងពេញនិងស្វាមីដល់លេងជុំគ្រួសារបែបនេះថែមទាំងបង្កប់សារមួយដ៏មានអត្ថន័យចាថាតើអ្នកស្រីត្រីដានាបានមកហោសារបែបណាឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា អ្នកស្រីត្រីដានាគឺជាថៅកែហាងពេជ្រនិងជាម្ចាស់មុខជំនួញដែលកំពុងទទួលបានការជោគជ័យខ្លាំងគួរឲ្យកត់សម្គាល់ក្រៅពីមុខជំនួញអ្នកស្រីត្រូវបានគេមើលឃើញថាជាមនុស្សដែលមានចិត្តសប្បុរសធម៌ម្នាក់ផងដែរតាមរយៈទង្វើដែលលោកស្រីបានធ្វើកន្លងទៅនេះជាញឹកញាប់ដែលកើតចេញពីទឹកចិត្តជ្រះថ្លា ជាស្ដែងការពីពេលថ្មីៗកន្លងទៅនេះអ្នកស្រីនិងស្វាមីបានចុះចែកអំណោយជូនប្រជាពលរដ្ឋដែលរងគ្រោះដោយសារទឹកជំនន់ដោយថវិកាផ្ទាល់ខ្លួនយ៉ាងច្រើនមួយវិញទៀតបើទោះបីជាអ្នកស្រីនិងស្វាមីរវល់ក្នុងកិច្ចការមុខជំនួញខ្លាំងយ៉ាងណាក៏ដោយក៏លោកស្រីតែងតែនាំគ្នាទៅលំហែកាយបង្ហាញភាពផ្អែមល្ហែមនៅតាមតំបន់ផ្សេងៗក្នុងប្រទេសកម្ពុជា ព្រមទាំងបានផ្តិតយករូបភាពស្អាតៗជាច្រើនសន្លឹងដែលថតជាមួយស្វាមីមកបង្ហាញប្រិយមិត្តក្នុងបណ្ដាញសង្គម Facebook ចំណែកម្សិលមិញនេះនាថ្ងៃទី 30 ខែតុលាឆ្នាំ 2020 គេប្រទះឃើញថាកែហាងពេជ្ររូបនេះនិងស្វាមីបាននាំកូនៗជាទីស្រឡាញ់របស់ខ្លួនដើរលេងកំសាន្តយ៉ាងសប្បាយមើលទៅពិតជាកក់ក្ដៅណាស់ក្នុងនោះផងដែរលោកស្រីក៏បានបង្កប់អត្ថន័យ សាមួយឃ្លាថាផ្ដាល់ភាពកក់ក្ដៅឲ្យកូនកូនក្រោយឃើញបែបនេះភ្លាមហ្វែនៗជាច្រើនរបស់អ្នកស្រីនិងពូម៉ៅបានចូលខមមិនថាកូនប្រាំហើយនៅតែស្អាតចែចែដានាក្រុមមុំកូនប្រាំអ្នកខ្លះក៏បាននិយាយថាមុខដូចម៉ាក់ម៉ាក់ទាំងអស់គ្នាតែម្ដង ចាប់ជាកំរខើញអ្នកស្រីត្រីដានានាំកូនកូនម្ដងទាំងប្រាំយកដើរលេងបែបនេះណាដោយសារតែលោកស្រីរវល់នឹងកិច្ចការប៉ុន្តែយ៉ាងណាក៏មិនភ្លេចផ្ដល់ភាពកក់ក្ដៅឲ្យកូនកូនដែរអ្នកស្រីត្រីដានាកូនប្រាំពិតមែនប៉ុន្តែនៅតែស្រស់ស្អាតដដែលចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានជាបន្តទៀតដែលតេតងទៅនឹង កញ្ញាអ៊ីវ៉ាប្រកែកដាច់អាហង្ការពេលលេចលឺឬនេះចាថាតើរឿងអ្វីនោះបានជាធ្វើឲ្យអ៊ីវ៉ាប្រកែកខ្លាំងបែបនេះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាលោកអ៊ូវ៉ាវបានប្រកាសថាបុរសទាំងឡាយណាដែលស្រឡាញ់កូនស្រីរបស់លោកតារាចម្រៀងអ៊ីវ៉ាពិតប្រាកដគឺអាចជុលចែកចឺតាមប្រពៃណីខ្មែរបានហើយហើយកុំស្រឡាញ់គ្រាន់តែលឹបលោលឹបលោនោះមិនអាចយកជាផ្លូវការបានទេប៉ុន្តែលោកថា រូបលោកផ្ទាល់ជាឪពុករបស់អ៊ីវ៉ាក៏ដូចជាកូនស្រីហាមដាច់ខាតចំពោះបុរសមួយប្រភេទដែលចង់មកជុលស្ដីដណ្ដឹងអ៊ីវ៉ាហើយផ្ទះលោកមិនបើកទ្វារស្វាគមន៍នោះគឺប្តីគេលោកថាពាក្យតែពីម៉ាត់នេះលោកនិងកូនស្រីមិនត្រូវការដាច់ខាតទោះជាសិទ្ធិក៏មិនដឹងថាយកមកធ្វើអីដែរព្រោះនាំតែក្តៅក្រហាយ ក្រោយការបើកភ្លើងខៀវពីឪពុករបស់អ៊ីវ៉ាបែបនេះមានព័ត៌មាន លេចលឺថាប្រុសៗមិនតិចឡើយដែលជ្រួលជ្រើមចង់បានអ៊ីវ៉ាធ្វើជាគូដណ្ដឹងទើបម្នាក់ម្នាក់ប្រជែងគ្នាជួលចែចូវហើយពេលនេះគេសង្ស័យថាអ៊ីវ៉ាប្រកបជាត្រូវចាត់បុរសណាម្នាក់ទៅហើយក្នុងចំណោមប្រុសជាច្រើនអ្នកដែលសុំជួលស្ដីដណ្ដឹងក្នុងចំនួនផ្ទាល់កាលពីពេលថ្មីៗនេះអ៊ីវ៉ាប្រាប់ថាមិនដែលធ្លាប់ជាប់ពាក្យជាមួយបុរសណាម្នាក់ទេនាងថាអ្នកតាមស្រឡាញ់ពិតជាមានមែន ក្នុងកូមែនក្រៅស្រុកកូមែនតែមិនច្បាស់លាស់ជាមួយអ្នកណាម្នាក់ទេអញ្ចឹងហើយភ្ជាប់ពាក្យមិនក៏ទៅអ៊ីវ៉ាធ្លាប់ប៉ះស្នេហ៍លោកអសរកាត់បជាថៅកែក្លឹបនិងហាងបាញ់ចាំនៅក្រុងសៀមរាបតែបានចែកផ្លូវគ្នាវិញដោយសារតែប្អូនផ្កាយ3រូបនោះប្រច័ណ្ឌនិងហួងហែងនាងខ្លាំងពេកជុំវិញរឿងរ៉ាវទាំងនេះលោកអ៊ូវ៉ាវថាលោកមិនចង់និយាយទេលោកថាការដែលលោកចង់ឲ្យអ៊ីវ៉ាមានគូស្រករនៅពេលនេះ ដោយមិនខ្លាចប៉ះពាល់ដល់អាជីពចម្រៀងនាងដោយសារតែលោកគិតថាបើបានកូនប្រសាទៅលោកមិនពិបាកបើកឡានជូនកូនទៅច្រៀងសម្ដែងគ្រប់ខេត្តក្រុងដោយពេលនេះទៀតទេគឺកូនប្រសាជាអ្នករ៉ាប់រងហើយលោកបានសម្រាក់នៅផ្ទះហើយលោកវ៉ៅហៅចន្ទថានៅតែប្រកាន់ជំហរថាលោកទុកសិតឲ្យកូនស្រីជ្រើសរើសប្តី 60% ចំណែកលោកសុំតែ 40% សម្រាប់តាមក្រោយ
ចាបន្តពីលេខឮព័ត៌មានថាមានបុរសៗជាច្រើនតាមចាយចៅអ៊ីវ៉ាហើយមានដំណឹងថាភ្ជាប់ពាក្យនោះពេលនេះអ៊ីវ៉ាប្រកែកដាច់អហង្ការដោយបានិយាយថាអ្នកដែលស្រឡាញ់តាមចូលចាយចៅមានពិតប្រាកដមែនប៉ុន្តែនាងមិនទាន់សម្រេចចិត្តនោះទេហើយក៏គ្មានដំណឹងភ្ជាប់ពាក្យដែររឿងនេះមិនពិតឡើយចានេះគឺជាការលើកឡើងរបស់តារាចម្រៀងល្បីឈ្មោះកញ្ញាអ៊ីវ៉ា ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា